จำมาเพลินนะบ่งมือมาโตซึ่งใครบ่มีปัญหาตามเพลินจ้าฮายอ้นโอ้ฮายน้องคลิปตนาตนัยน้องตําปันฮายแต่ประมาณไงแต่ปิ3ថ្ងៃนั่นนะฮายเด็กนาเด็กนัยน้องบองประสาบสัวดอยตะเตกิเด็กในโฮเทลนี่ไอ้อ่ะสมองตะเด็กตามสวนบารมนึงอ่ะคลั่งบุกคําบาดอกุนจ๋าเด้บองตะเตจังแต่ชิมโตสรูปบัวอย่าดูลบาเคยๆๆๆถ้าดูลดูลแม่นมาปี่บ่งไอ้นุ่มดจังไห้นุ่มดจังไห้อ่ะเกจิมโตสงสารแล้วมันใหญ่จังๆอันนั้นมันดูลจิบ่เผลอขลุ่นไอ้ทายมดจังไห้โอ้ยตามได้บ่ตื่นบ่ใส่เด้น่ะเปลืองไอ้จ้าใส่นุ่มเนี่ยไอ้กระทงมุมมังแม่งไอ้นังอารามะโลให้มาใส่ชมเหอติ๊งบายนั่นไงให้ไงนังไม่ลุ่มหอบอันชั่วมวยมวยได้ขอจะไปมาหอมชมเจ็ดเธอเสียคนไหนจะทำมันติ้งอ่างเชียงโอ้ยกะไก่มินเลยกะติ้งซีแซ่บยังไงกระโจน้ำกระโจสโลคลัดเข้ากระโจไหนเฮ็ดได้อ้าวมวยมวยอะครัวเซตใส่ใส่เต้แต่ที่นั่นก็ไอ้กระโจทะลุนั่งเชียงสมใจใส่ซะจะเมื่อนะตาเมียนเมียนมาสบายดีละกูเมียนมันซ้อได้จะเมื่อตาปู่เมียนเฮ้ยเจ๊ไอ้กระเจ๊แม่เนี่ยกระโจมาติ้งซังเฉพาะว่าเนี่ยใบซอเธอเนี่ยเฮ้ยแจ๊ะเลยโดยหุ้ยหูหายตะหมองอ่ะเกิดติ้งซ้ํามาเจ๊แอนแง่แง่แง่เกมีลอยติ้งก็จังติ้งใบสิแซ่บเชิงบ่เกไอ้เนี่ยโลนังอ่ะก็ตะไปโลตะไทจังมาเจ๊เกโอ้น่ะใหม่เอ้ยไทน้องหมูใหม่นังไงโอ้น่ะใหม่มีเรื่องจังใหญ่ជាមួយติ้งโอ้ยจังบันใหญ่ជាមួយเต้ลือท่านឯងหมดจังไห้นะខ្ញុំប្រាប់ទៅផ្ទះហើយខ្ញុំដាក់ដាំទឹកចោលផងនោះអូដាំទឹកទឹកចោលយើងវាផ្លឹងឆេះទេហាអូអញអញចឹងចឹងទៅអីអូទឹកខ្ញុំផ្ទះខ្ញុំនៅតែឆេះអូអីអូទឹកខ្ញុំអីអញថាឆេះឆេះម៉ែអូឆេះឆេះម៉ែទឹកខ្ញុំអើយអូអ្នកខ្លាំងតើមកបងលុយប្រពន្ធមកបានមែនស្រួលហើយណាអូនអូនឆ្លើយហីទាំង200នេះឲ្យខៃប្រពន្ធទៅស្អីមិនឲ្យខៃប្រពន្ធទៅខៃពីណាគេវិញប្រពន្ធបងអញខៃប្រពន្ធទៅដែរលុយមិនមានស្រីក្រៅទៅស្អីអូអាហ្នឹងធម្មជាតិរបស់មនុស្សប្រុសហើយអូនសំខាន់បងស្រឡាញ់អូនហេហើយមកថាគេស្អីលុយភ័យអញហ្នឹងហេចែអូទេបានមកជួអញហ្នឹងអញ្ចឹងតាមកស្អុយពួរហ៎ហាមកទៅនឹងភ័យអញមិនឲ្យខ្ញុំជួមានស្អីខុសពួកលោកអញតើតែខុសហ៎មកណាត់ជប់ស្រែនៅព្រៃអាចអីណាតែសំខាន់ចាឯងនេះថេកឲ្យមកជួអាចទៅនឹងខ្ញុំនេះស្អុយពួរមកអឺបាប្រុសប្រុសវាអញ្ចឹងមែនប្រយ័ត្នប្រពន្ធតាមតាន់វើយអូយខំគេមកជប់ដល់ព្រៃអាចនេះតែប្រពន្ធមិនរត់ឃើញទៀតទេអាកាចាមួយចឹងឯងមែនណាត់ស្អុយឯងមកណាត់ទៅខោណាអូយហេអូយហេហ៊ុននេះដល់ការទៀតតើប្រពន្ធតាមគេចិត្តអត់មិនក៏មិនរត់ទៅវាគេបោកមកផ្ទះកាប់មុខណាចាអូយទៅហើយផ្ទះបងចាហើយអូនអើយអូនអើយឈប់យំទៅបងធ្វើមិនឲ្យបាក់ចាវិឆ័យអស់ហើយឥឡូវអញ្ចឹងទៅបងបងមកផ្ទះខ្ញុំមួយរយៈសិនទៅណាអូយអរគុណពួកអូនហើយដែលចិត្តល្អជាមួយបងមកពេលអ្នកខ្លួនហ្នឹងមិននិយាយតែចង្រៃហើយជួបគាត់ម្ដងណាក៏សើចដែរបើឃើញហើយដាក់កិច្ចទៅអូយយំថ្ងៃអស់ខ្លាំងដែរអូនអូនមានអីហូបអត់មានតែបងទៅដោះកូនមកតោមកញ៉ាំអត់ញ៉ាំអូនញ៉ាំអូ my god ទឹកដោះកូនមកតោឆ្ងាញ់ម្ល៉េះបងមកចាំងសាសទៅអូ my god វាមិនអូនអូ my god បានមែនបងមៃបងមានដឹងអត់ទឹកដោះកូម៉ាតូមានវីតាមីន B ជួយបង្កើនការផ្ដោតអារម្មណ៍និងប្រឆាំងភាពអស់កម្លាំងហើយមានវីតាមីន K2 កាល់ស្យូម D3 ជំនួយដល់ការលូតកម្ពស់មួយទៀតបងដឹងជីអង្កាមជំនួយដល់ស្មារតីត្រូវអត់ត្រូវ
ញទៅដោះគោម៉ាតូកុំភ្លេចស្វែងរកកាតដើម្បីលេងហ្គេមនិងបដូរយករង្វាន់សន្សំកាតរង្វាន់ឲ្យបាន12សន្លឹកបដូរយកកាបូបស្ពាយម៉ាតូដ៏ស្រស់ស្អាតចំនួន1សម្រាប់ការបដូររង្វាន់សូមតេតើតាមលេខទូរស័ព្ទនេះសម្រាប់កាតមាន3ប្រភេទណាបងប្អូននេះកាតសម្រាប់លេងហ្គេមកាតណែនាំតួអង្គហើយនេះគឺជាកាតឈ្នះរង្វាន់ទឹកដោះគោម៉ាតូមានពីររសជាតិរសជាតិដើមនិងរសជាតិជីអង្កាមសម្រាប់អាជីវករចង់កំងទឹកដោះគោម៉ាតូបោះដុំលក់រីបន្តសូមទំនាក់ទំនងតាមលេខទូរស័ព្ទនេះអាយចាប់បងបន្តិចបងទទួលភ្ញៀវសិនអតិថិជនគឺជាស្ដេចណាសួស្ដីលោកតើលោកមានអ្វីឲ្យខ្ញុំជួយចង់មើលតុក្កតាសូមចុចទៅកាន់ Channel Love Mato Cambodia អញ្ចឹងលឺសម្រាប់ចិត្តជីបាស់ហើយណាថាលក់ដីនេះឲ្យហៀចាហៀលក់ឲ្យយកលុយទិញនេះពាក់អាអញ្ចឹងហៀរាប់លុយឲ្យឥឡូវតែហ្មងចាចាហោះណែ10000ដុល្លារណាចាហៀហៀសុំមកលឹកពីលឹកទេមកហៀថ្លៃអីធីបអើយមកអញ្ចឹងសោះយកធីបដែរហៀអូអ្នកប្រឹងអាយធ្វើស្អីគេនឹងលុយច្រើនណាស់អូក៏ខ្ញុំលក់ដីណែអាយអាដីខ្ញុំកន្លះម៉ែត្របួនជ្រុងហ្នឹងណែខ្ញុំលក់បាន10000ដុល្លារមែនចានេះលុយណែណែខ្ញុំអត់ចាំមើលណាខ្ញុំទៅផ្សារទៅទិញមីពាក់អាណាធំធំយកមកអូនអ្នកភូមិយើងត្មងអូលុយច្រើនយ៉ាងប្រយ័ត្នចោលផ្លន់ណាអូយគ្មានចោលទេអើនៅស្ងៀមនៅស្ងៀមនៅស្ងៀមអេកំបាញ់អូកំបាញ់អូបាញ់មីអ្នកនេះទៅអត់ទៅលុយម៉ាញ់មិនបាញ់ឯងអានេះយកទៅយកទៅយកអត់ទៅកំបាញ់អូអានោះអូយច្រើនទៀតណាអូយយកពាក់កណ្ដាលមកនេះឯងទេឯងអាមកតបាញ់បាញ់មីក្បាលអូយអើលុយអូយលុយអីលុយអីថាចោលផ្លន់ផ្លន់មែនងាកសួរតាមរអីនងមកលេងតែឯងហ្នឹងណាអ្នកភូមិជាមួយគ្នាអូថៃតាក៏ខ្ញុំដាក់កាត់មុខតែសួរគប់ភ័យឲ្យញេញោមហ៎មានអីចូលលេងបានអត់តាអើមិនបាច់ទេអីដាក់សធៀវខ្ញុំអត់តែឯងធ្វើអញ្ចឹងមិនអីទេណានិយាយតែរឿងណាល្អល្អទៅខ្ញុំនិយាយប្រដេះប្រដាសអាម៉េចតែឯងគិតដូចគេដែរគាត់តែខ្ញុំនឹងមកចង្រៃណាមែនគិតអញ្ចឹងដែរគាត់តែជិះពាកចចាមរ៉ាមទៅតាអើយមកពីពួកនោះវាប្រហែលខ្លួនឯងហ្នឹងមិនមកពីមកខ្ញុំទាំងរាយទេអាអញ្ចឹងក៏អញ្ចឹងទៅអូយតាបានកូនឆ្កែមកពីណាស្អាតមែនហ្នឹងទៅកើតអឺតាឯងកាត់កូនវាចាត់មិនវាខំអេតែតាកុំនិយាយផ្ដែផ្ដាអាលៀសនេះតាអើយជឹងងាយមែនណា